គឺកន្លែងដាក់លេខរបស់ Hilux Revo Rally អញ្ចឹងមិនថា Rally V-Edition ឬក៏ Fortuner ទេកន្លែងដាក់លេខហ្នឹងគឺដូចគ្នាទេណាបងប្អូនអញ្ចឹងបងប្អូនខ្ញុំសូមបញ្ជាក់បន្តិចទាក់ទងជាមួយនឹងលេខដៃនេះលេខឯនេះអញ្ចឹងពេលដែលខ្ញុំទាញមកនេះចូល A A បងប្អូនដឹងហើយគឺលេខអាយ៉ែបន្តមក N N គឺដាច់លេខអស់អញ្ចឹងពេលដែលយើងទាញមួយទៀតគឺចូលលេខ D លេខ D ហ្នឹងទៅមុខបានន័យថាឡាននេះគឺប្រអប់លេខ6វគ្គ auto អញ្ចឹងបានន័យថាវាចេញចូលលេខដល់ខ្លួនឯងប៉ុន្តែពេលដែលយើងទាញចូលមក S នេះពេលដែលយើងទាញចេះបងប្អូនចូលមកអញ្ចេះគឺនេះវា load S4 អញ្ចឹង S4 ហ្នឹងគឺបានន័យថាលេខហ្នឹងដូចលេខដៃដូចម៉ូតូអាសង់យើងអញ្ចឹងណាបើសិនជាយើងមិនរុញចូលលេខគេទេគឺវាមិនចូលទេបងប្អូនវាអត់មាន auto ដូចលេខ D ទេអញ្ចឹងបើយើងចង់អឺសាងលេខមកក្រោយយើងទាញអញ្ចឹងមកតែបើ Fortuner គេមានកន្លែង paddle shift គេផ្ទះកន្លែងនេះបូកលេខដកលេខនៅសងខាងអញ្ចឹងណាតែសម្រាប់ Hilux គឺអត់មានទេអញ្ចឹងពេលដែលខ្ញុំទាញមកនេះជាមួយខ្ញុំទាញនោះស្រកលេខមកថយលេខមកលេខ1នេះលេខ1ណាអញ្ចឹងទៅមុខអញ្ចឹងបើសិនជាបងប្អូនមិនទះទៅមុខទេមិនរុញទៅមុខទេគឺវាមិនចូលលេខទេគឺវានៅតែលេខ1នឹងរហូតអញ្ចឹងណានេះពេលយើងរុញខ្ញុំរុញទៅវាចូលលេខបងប្អូនខ្ញុំដាក់ឲ្យឆ្ងាយទីដើម្បីឃើញនេះបងប្អូនចាំសង្កេតមើលកន្លែងនេះហើយនឹងកន្លែងដៃដែលខ្ញុំរុញណាហ្នឹងពេលខ្ញុំរុញទៅលេខហ្នឹងដូរលេខ3ឃើញអត់បងប្អូនទៅ S3 S4 S5 S6 អស់ហើយអស់ត្រឹមលេខ6នឹងឯងដោយសារប្រអប់លេខយើងវាមានតែ6វគ្គទេអញ្ចឹងលក្ខខណ្ឌនៃការចូលលេខ S នេះពេលដែលបងប្អូនទាញចូលដំបងគឺវាចូលទៅលេខ4មូលហេតុដែលគេដាក់លេខ4ហ្នឹងគឺការពារអញ្ចេះឧទាហរណ៍ថាពេលដែលបងប្អូនកំពុងតែបើកលឿនបងប្អូននៅលេខ D ស្រាប់តែបងប្អូនបើកកុងទ័រ90ចុះមានកូនក្មេងមានអីក៏អង្គុយចិត្តនឹងឬក៏បងប្អូនច្រឡំដៃប៉ះមកវាចូលមកអញ្ចឹងចូលមកអញ្ចឹងវាចូលមក S4 គេដាក់ S4 ហ្នឹងដោយសារពេលដែលបងប្អូនបើកលឿនបើសិនជាទាញមកចូល S1 គឺឡានយើងបោកតែម្ដងបងប្អូនអាហ្នឹងគឺបញ្ហាខ្លាំងបដ ாய் ដូចបងប្អូនជិះម៉ូតូអាសង់អញ្ចឹងជិះកំពុងជិះលឿនលេខ4ស្រាប់តែសាងមកលេខ1ភ្លាមភ្លាមវាមិនអូសកង់វាមិនធ្វើទុកប្រអប់លេខប្រអប់អីចឹងទៅហើយវាមានបញ្ហាអញ្ចឹងអញ្ចឹងពេលដែលទាញមកភ្លាមគឺចូល S4 វាងក់ដែរប៉ុន្តែវាងក់តិចទេដោយសារអីវានៅលេខធំអញ្ចឹងណាបងប្អូនអឺហើយមួយទៀតលក្ខខណ្ឌដែលយើងប្រើលេខដៃនេះសម្រាប់ខ្ញុំណាសម្រាប់ខ្ញុំខ្ញុំមិនដែលប្រើនៅផ្លូវលបឿនទេខ្ញុំមិនចូលចិត្តការសាងលេខទេខ្ញុំបើកតែលេខ D ធម្មតាទេប៉ុន្តែលេខដៃនេះគឺខ្ញុំប្រើនៅពេលដែលខ្ញុំឡើងចំណោតចម្ងាយឆ្ងាយឬក៏អឺចុះចំណោតអីចឹងទៅដោយសារតែការឡើងចំណោតគឺឧទាហរណ៍ថាបងប្អូនឡើងកន្លែងណាចោតឆ្ងាយចុះអញ្ចឹងចោតឆ្ងាយបងពេលដែលបងប្អូនដាក់លេខ auto លេខ D នេះលេខ D នេះឡើងពេលដែលបងប្អូនប្រឹងឡើងងូងទៅពេលម៉ាស៊ីនវាប្រឹងខ្លាំងឡានលបឿនឡានវាជ្រុលខ្លាំងទៅវាចូលលេខខ្លួនឯងវាចូលទៅលេខ2លេខ3អីចឹងទៅតែដល់ពេលវាចូលទៅលេខខ្ពស់ពេកម៉ាស៊ីនវាមិនតឹងតឹងវាត្រូវទម្លាក់មកវិញទម្លាក់លេខមកវិញហើយដល់ពេលយើងជន់ប្រឹងទៅទៀតម៉ាស៊ីនវាងាងទៅប្រអប់លេខវាចូលទៀតវាចូលលេខចុះឡើងចុះឡើងចុះឡើងអញ្ចឹងបានន័យថាប្រអប់លេខរបស់យើងគឺវាធ្វើការធ្ងន់វាវាចង់និយាយវាធ្វើការច្រើនណាបងប្អូនវាសាំងលេខចុះឡើងចុះឡើងអញ្ចឹងវាអត់ល្អទេអញ្ចឹងបើយើងដាក់លេខដៃលេខ S នេះមកអញ្ចឹងពេលដែលយើងឡើងចំណោតឧទាហរណ៍បងប្អូនឡើងលេខស្រេចចិត្តថាអូចំណោតនឹងរឿងខ្ពស់ដែររឿងចោតខ្លាំងដែរបងប្អូនឡើងលេខ1ឡើងលេខ1អញ្ចឹងបងប្អូនឡើងរហូតងាងទៅរហូតវាអត់ចូលលេខទេគឺវានៅតែនឹងទោះបីជាម៉ាស៊ីនរៀងរោតិចមែនប៉ុន្តែវាវាអត់ចង់និយាយថាវាអត់ដូចលេខ auto លេខ auto គឺម៉ាស៊ីនវាប្រឹងទៅចូលលេខចូលលេខទៅប្រអប់លេខវាសាំងចុះសាំងឡើងសាំងចុះសាំងឡើងអានេះអត់ទេលេខ1គឺត្រូវតែនៅតែលេខ1ទេអត់មានសាងចុះសាងឡើងច្រើនដងទេហើយម៉ាស៊ីនយើងវារោមែនតែក៏វាធូរដែរវាមិនមែនប្រឹងខ្លាំងលន់នេះខ្លះហៅលន់លន់សប៉ាប់ណាដូចម៉ូតូអញ្ចឹងពេលដែលយើងដាក់លេខដូចថាលេខ3អីចឹងយើងប្រឹងមូលខ្លាំងឡើងទៅវាមិនលន់សប៉ាប់វាមិនប្រឹងខ្លាំងប៉ុន្តែបើយើងដាក់លេខ1វាឡើងបានដូចគ្នាប៉ុន្តែវាវាងាងមែនប៉ុន្តែវាធូរម៉ាស៊ីនណាខ្ញុំចង់និយាយចឹងណាពេលដែលយើងដាក់លេខ1និយាយរួមយើងថ្លឹងថ្លែងទៅលើចំណោតហ្នឹងទៅអញ្ចឹងវាអត់ចូលលេខទេបើយើងចង់ចូលលេខតើយើងរុញខ្ញុំរុញចូលលេខឯងអញ្ចឹងអាហ្នឹងគឺសម្រាប់ខ្ញុំគឺខ្ញុំប្រើបែបហ្នឹងសម្រាប់ឡើងចំណោតខ្ពស់ចម្ងាយឆ្ងាយឬក៏ចំណោតចុះចំណោតអីចឹងទៅអញ្ចឹងប្រអប់លេខកន្លែងហ្នឹងគឺអញ្ចឹងបងប្អូន។